នគរបាលព្រហ្មទណ្ឌនិងចរាចរណ៍ខេត្តកំពង់ឆ្នាំងចោទគ្នារឿងរំលោភការងារបន្ទាប់ពីចាប់បានរថយន្តដឹកឈើក្រញូងនគរបាលព្រហ្មទណ្ឌនិងនគរបាលចរាចរណ៍ខេត្តកំពង់ឆ្នាំងកាលពីល្ងាចថ្ងៃទី13ខែកញ្ញាម្សិលមិញបានតាំងតែងដាក់គ្នារឿងរំលោភទូនីតិបន្ទាប់ពីនគរបាលព្រហ្មទណ្ឌបានស្ទូចយករថយន្តកាមរីឆ្លាមដឹកឈើក្រញូងបង្កបញ្ហាចរាចរណ៍មួយគ្រឿងយកទរស័ព្ទទុកនៅស្នងការដ្ឋាននគរបាលខេត្តក្រោយមកជនសង្ស័យគឺក្រោយមកត្រូវគេសង្ស័យថាបានបាត់ឈើប្រណិតជាច្រើនពីក្នុងរថយន្តនោះហើយតាមសេចក្តីរាយការណ៍បានឲ្យដឹងថារថយន្តម៉ាកកាមរីឆ្លាមពណ៌ឆ្លូញពាក់ស្លាកលេខភ្នំពេញ 2G4310 គុណដឹកឈើក្រញូងពេញចេញពីស្រុកភ្នំក្រវាញខេត្តពោធិ៍សាត់បើបោតាមផ្លូវវាងតូចតូចគេចពីសមត្ថកិច្ចបដាចាយបានពេលមកដល់ចំណុចភ្នំតូចក្នុងឃុំពងរស្រុករលាផ្អៀដោយកិច្ចពីរថយន្តដឹកដីក៏ជ្រុលចង្កូតធ្លាក់ចូលស្រែទៅមុខមិនរួចហើយអ្នកបើកបោក៏បានកិច្ចខ្លួនបាត់គ្រានោះនគរបាលព្រហ្មទណ្ឌបានហៅរថយន្តស្ទូចមកស្ទូចយកទៅរក្សាទុកនៅស្នងការដ្ឋាននគរបាលខេត្តកំពង់ឆ្នាំងដោយហាមអ្នកកសែតមិនឲ្យទៅក្បែរនោះឡើយក្រោយមកបន្ទាប់ពីមានបញ្ជាពីស្នងការនិងព្រះរាជអាជ្ញាគេក៏បានបាក់វារថយន្តនោះពិនិត្យស្រាប់តែគេឃើញឈើក្រញូងនៅសេសសល់មិនដល់ 20% ផងយ៉ាងណាក៏ដោយលោកពេជ្ររីប្រធានការិយាល័យនគរបាលព្រហ្មទណ្ឌកម្រិតស្រាលនៃស្នងការដ្ឋាននគរបាលខេត្តកំពង់ឆ្នាំងបានថ្លែងថាកម្លាំងរបស់លោកបានទៅស្ទូចរថយន្តនោះហើយបានឃើញឈើក្រញូងតែប៉ុណ្ណឹងទេដោយបានដាក់ការសង្ស័យទៅលើប្រជាពលរដ្ឋថាជាអ្នកលួចយកឈើទាំងនោះចេញពីរថយន្តមុនក្រុមលោកទៅដល់